ប្រកម្មយើងហ្នឹងគឺពួកគាត់ទៀតដែរតែមានសកម្មមានសកម្មភាពបែបហ្នឹងអើព្រោះឯនៅក្នុងប្រទេសជប៉ុនហ្នឹងអឺនៅថ្ងៃទី11ហ្នឹងក៏យើងមានលើព័ត៌មានថាមកខាងមកក្រុមទៀតដែលដឹកនាំដោយស្ថានទូតដែលដឹកនាំដោយសមាគមឬក៏ខាងគណៈអ្នកគ្រប់គ្រងបងប្អូន CDP គាត់មានការជួបជុំគ្នានៅសួនដែលយើងតែងធ្លាប់ធ្វើមុនមុនចាយើងដឹងព័ត៌មានហើយយើងដឹងក៏ដឹងពីអ្នកដែលគាត់ដែលគេតាក់ទងមកខលគាត់ដូចជាអ្នកគ្រូបកប្រែអីចឹងទៅដូចជាសមាគមគាត់បកប្រែខាងសមាគមដូចជាសិក្ខាកាមក៏ដូចជាពលករដែលគេតែងតែឲ្យគ្រូគ្រូឬក៏ប្រធានសមាគមហ្នឹងមកសួរគាត់ថាថ្ងៃនឹងទំនេរទៅបានអត់អញ្ចឹងណាចាអញ្ចឹងគាត់បានមកប្រាប់យើងព្រោះអីយើងតែតែមានតំណែងតំណងក្នុងនាមជាជនជាតិខ្មែរដូចគ្នារួមទៅបីតែការចូលរួមធ្វើសកម្មភាពគាត់មិនមានជាមួយយើងមែនក៏ប៉ុន្តែតំណែងតំណងគឺយើងនៅតែមានជាមួយគ្នាល្អជានិច្ចចាអញ្ចឹងដល់ពេលយើងទទួលបានព័ត៌មានថាគេធ្វើអញ្ចឹងគេធ្វើក្នុងនាមគេគ្រប់គ្រងស៊ីខាតំបន់ត្រីកោណ CLV ហ្នឹងចាប៉ុន្តែពួកយើងគឺយើងជំទាស់នឹង CLV ហ្នឹងអញ្ចឹងយើងអត់ជំទាស់អីទេព្រោះអានឹងជាសិទ្ធិនៅក្នុងប្រទេសប្រជាធិបតេយ្យចាជាសិទ្ធិក្នុងការបញ្ចេញមតិជាសិទ្ធិក្នុងការធ្វើសកម្មភាពគេធ្វើចាពួកយើងអត់មានសកម្មភាពអីទៅប្រតិកម្មចំពោះរឿងគេទេក៏ប៉ុន្តែនៅពេល2 3ថ្ងៃក្រោយនៅពេល1ថ្ងៃក្រោយចិត្តប្រតិកម្មហ្នឹងសាប់តែឃើញការផុសថាគេនឹងរំសាយការជួបជុំហ្នឹងដោយសារមានរំជួយដីមានអូតុនិយមបានផ្សាយក្នុងរយៈពេលមួយអាទិត្យនៃប្រទេសបច្ចុប្បន្នប្រទេសជប៉ុននឹងមានការរំជួយដីនឹងមានក៏ខ្យល់ព្យុះធំហើយសូមឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសជប៉ុនមានការប្រយ័ត្នប្រយែងចា៎អញ្ចឹងគេបានយកលេសហ្នឹងទៅនិយាយថាពួកយើងទៅគៀងគោប្រម៉ែប្រមោលបងប្អូនពលរដ្ឋនៅប្រទេសជប៉ុនទៅធ្វើបាតកម្មដើម្បីចំណេញនយោបាយទៅដើម្បីតែផលប្រយោជន៍ខ្លួនចាពួកយើងធ្វើគឺមិនមែនក្នុងរូបភាពនយោបាយទេគឺក្នុងរូបភាពប្រួយបារម្ភពីទឹកដីមិនមែនយើងធ្វើឲ្យដោះលែងតំណែងរាជមួយណាឬក៏ប្រធានគណៈបកមួយណាទេគឺយើងធ្វើពីរឿង CRV គឺរឿងទឹកដីឲ្យសត់សាអញ្ចឹងឲ្យកុំយកពួកយើងកុំយកពួកគាត់ទៅភ្ជាប់នឹងរឿងដែលខុសប្រធានបទពិសោះចាហ្នឹងគឺជារឿងរូបភាពមួយដែលលៀបពណ៌ប៉ុន្តែបងប្អូនយើងនៅក្នុងប្រទេសជប៉ុនក៏ដោយនៅក្នុងប្រទេសកូរ៉េក៏ដោយនៅក្នុងប្រទេសកាណាក៏ដោយអត់មានអ្នកណាទៅទាក់ទាញគាត់ទេអត់មានអ្នកណាទៅញុះញង់ដោយភាសាអស់លោកដែលតែនិយាយហ្នឹងទេពួកគេមានខួរដែរពួកគេមានមនសិការដែរពួកគេមានការគិតរបស់គេដែរមិនមែនជាសត្វគោសត្វក្របីដែលគេដឹកច្រមុះទៅទេចាអញ្ចឹងឲ្យពួកគាត់នឹងគិតសារជាថ្មីថាពួកគេមានបេះដូងពួកគេមានមនសិការពួកគេមានអ្វីដែលជាការគិតរបស់ពួកគេក្នុងការចូលរួមដែរមិនមែនចេះតែយើងនឹងទៅទាញគេអូគេបានមកនៅក្នុងប្រទេសហ្នឹងមិនមែននៅក្នុងប្រទេសដោយអស់លោកកំពុងកាន់កាប់រងថ្ងៃហ្នឹងចង់ធ្វើម៉េចក៏បានអញ្ចឹងឯងអាហ្នឹងជារឿងមួយហើយចាហើយសត្វតែយើងនឹងមិនព្រួយពីមិនព្រួយបារម្ភពីសុខសុវត្ថិភាពដែរប្រទេសជប៉ុនកំពុងតែប្រកាសដាក់អាសន្នអីអញ្ចឹងគេនិយាយអញ្ចឹងណាហើយប៉ុន្តែពួកគាត់នេះបានមានធ្វើមកក្រុមទៀតទៅរំច្រៀងបើកកម្មវិធីសបាយជួលហូលមួយសបាយទៀតអញ្ចឹងពួកគាត់នឹងអត់គិតពីសុខសវត្ថិភាពរបស់ពលរដ្ឋទេអីទៅរំច្រៀងសបាយនោះតែអ្វីហើយនិយាយមកថាយើងមិនគិតពីសុខសវត្ថិភាពរបស់ពលរដ្ឋទេគៀងគងគេធ្វើបាតកម្មអញ្ចឹងអស់លោកដែលដឹកនាំរងថ្ងៃនេះបានគិតពីសុខសវត្ថិភាពពលរដ្ឋពលករដែលមកធ្វើការនៅសុខជប៉ុននេះអត់មានដំណោះស្រាយកន្លែងការងារមានការធ្វើបាបអ្វីផ្សេងផ្សេងជាដើមតែងតែតាក់ទងមកពួកយើងតែងតែតាក់ទងទៅសហជីពឲ្យជួយរកដោះស្រាយនៅបញ្ហាជាផ្សេងដែលរដ្ឋាភិបាលអត់បានដែលតំណាងនៃរដ្ឋនៅប្រចាំប្រទេសជប៉ុនអត់បានដោះស្រាយពួកគាត់ទេគឺដោះស្រាយមានការរើសអើងហ្មងមើលទៅថាអ្នកណាដែលមិនមែនត្រូវខាងគេគឺគេអត់ដោះស្រាយឲ្យទេអានោះវាជារឿងមួយដែលវាជាការពិតនៅក្នុងសង្គមយើងអ្នកណាក៏ដឹងដែរមិនបាច់ទៅនិយាយច្រើនទេរឿងកន្លែងហ្នឹងអញ្ចឹងការធ្វើបាតកម្មហ្នឹងគឺអត់ទេគាត់មកចំណាយសាំងគាត់ឡានគាត់រថភ្លើងថ្លៃរថភ្លើងគាត់ថ្ងៃក្តៅថ្ងៃហែងយ៉ាងម៉េចគឺគាត់ចូលរួមមកតាមអ្វីដែលគាត់ចូលរួមអ្នកខ្លះគាត់មានកូនទូចគាត់យកកូនទូចមកអ្នកខ្លះប្តីគាត់មើលកូនឲ្យបានគាត់មកចាអ៊ំចាស់ចាស់ដែលគាត់មកនៅមុំគាត់ឈឺចង្កេះឈឺជើងមកគាត់មកដែរ
ទោះបីជាគាត់មិនបានដាក់ផ្លូវឆ្ងាយក៏គាត់បានអង្គុយយាមឯបានឲ្យយើងដែរគឺមានការរួមរងគ្នាខ្លាំងមែនទែនចាប់បាយមកប្រអប់ទឹកមកទឹកមកដបក៏យើងចែកគ្នាញ៉ាំដែរគឺខ្ញុំឃើញថ្ងៃហ្នឹងគឺសុបាយចិត្តមែនទែនរំភើបចិត្តមែនទែនដែលឃើញបងប្អូនយើងងើបមកសាមគ្គីគ្នាចាអាហ្នឹងគឺជាភាពសាមគ្គីមួយធ្វើឲ្យតែផ្អើលជំរំទេវតាណោះអត់អាយើងធ្វើនៅជប៉ុននៅតែផ្អើលជំរំទេវតានៅស្រុកខ្មែរហ្នឹងអណាហ៊ានធ្វើបាតកម្មអណាហ៊ានអីស្អីស្អីណាចុះអាសិទ្ធធ្វើបាតកម្មហ្នឹងហេតុអីទៅជាពួកយើងនឹងជាខ្មាំងសត្រូវទៅវិញខ្ញុំមិនឆ្ងល់ថាបើប្រទេសជប៉ុនសត្វតែយើងនឹងខុសច្បាប់ឧទាមស្អីណាហើយអីភ្ជាប់ទៅរឿងបែបអញ្ចឹងទៅវិញបើពួកយើងជាអ្នកខុសច្បាប់ជាអ្នកឧទាមជាអ្នកមនុស្សអាក្រក់តើរដ្ឋាភិបាលនៃប្រទេសហ្នឹងគេទទួលយើងនៅអត់តើស្ត្រីទាំងអស់នឹងរៀបការជាមួយជនជាតិជប៉ុនជនជាតិកូរ៉េបានអត់បើជាស្ត្រីទាំងអស់ជាមនុស្សអាក្រក់ពួកយើងជាមនុស្សយ៉ាងម៉េចហើយចាប់ទៅពួកយើងនឹងជាខ្មាំងសត្រូវអត់មានទៅប្រយុទ្ធជាមួយអ្នកណាអត់មានតតាំងជាមួយអ្នកណាឲ្យទៅពួកបាតកម្មសត្វទៅពួកឧទាមពួកប្រឆាំងគេនិយាយពីរឿងទឹកដីគេនិយាយពីមាតុភូមិរបស់គេហេតុអីទៅជាអញ្ចឹងតើឃើញប្រទេសជប៉ុនឃើញប្រទេសកូរ៉េគេទៅចាប់ពលរដ្ឋគេនិយាយពីរឿងប្រៃឈើអត់គេទៅចាប់ពលរដ្ឋគេនិយាយរឿងទឹកដីអត់វាអត់មានអញ្ចឹងនឹងជាគេខ្មាស់គឺជាអាភិបអាម៉ាស់មួយរបស់យើងដែលតែងតែគំរាមគេឲ្យតែគេគឺធ្វើបាតកម្មគឺសឹកតែគេបើខ្លាំងណាស់អញ្ចឹងចុះអីអាភិសានឹងគឺវាអត់ទទួលយកបានហ្មងក្នុងនាមយើងជាមនុស្សម្នាក់ដែរចាមានការគិតម្នាក់ដែរចាអញ្ចឹងខ្ញុំសូមខ្លឹកប៉ុណ្ណេះសិនចាំកុំឲ្យវិញចាសូមឲ្យអ្នកផ្សេងអរគុណបងរីមារ៉ាមានផ្សាសក្បោះក្បាយហើយខ្ញុំឃើញបងអូនវ៉ានីដែលជាតារាថ្មីហើយពេញនិយមនៅក្នុងបណ្ដាញសង្គមដែលបងអូនឃើញធ្វើវីដេអូខ្លីៗល្អមែនទែនមានការគ្រប់គ្រងច្រើនបងអូនវ៉ានីខ្ញុំជឿជាក់ថាបងអូនមិនទាន់បានចូលរួមច្រើនប៉ុន្មាននេះក្នុងការចូលរួមបាតកម្មណាតើអរូបភាពបាតកម្មកាលពីថ្ងៃទី11បងអូនមើលទៅការសាមគ្គីបែបហ្នឹងតើបងអូនមានចិត្តក្លាហានពុះពៀមុតប៉ុណ្ណាដែរពេលដែលនៅក្រុងកម្ដៅ740អង្សាបែបហ្នឹងដូចបងមូរ៉ាគាត់និយាយមានសំបីមនុស្សចាស់មិនបានធ្វើអីដើរមិនរួចគាត់ទៅអង្គុយយាមអីវ៉ាន់បែបហ្នឹងតើចង់ជួបបែបហ្នឹងទៀតទេឬក៏បងអូនខ្លាចថប់ថយថ្ងៃក្រោយលែងហ៊ានចង់ចូលរួមហើយបាទពាក់ព័ន្ធរឿងបញ្ហាជាតិយើងបាទជួយសួរចាសម្រាប់ខ្ញុំផ្ទាល់បងបើសិនជាដែលពួកខ្ញុំធ្វើបាតកម្មនេះគឺអត់រៀថយទេបងហើយជំរុញទឹកចិត្តឲ្យខ្ញុំមុះមុតទៅមុខតារាបណារដ្ឋាភិបាលមិនព្រមដកគម្រោង CLV ចេញគឺពួកខ្ញុំនៅតែបន្តធ្វើរហូតទាល់តែរដ្ឋាភិបាលដកគម្រោង CLV ចេញជាមួយឡាយនឹងវៀតណាមនឹងបងសម្រាប់ខ្ញុំផ្ទាល់ហើយពេលដែលខ្ញុំចូលរួមដង្ហែបាតកម្មគឺខ្ញុំរំភើបឡើងចាស់ស្រាក់ទឹកភ្នែកព្រោះអីឃើញបងប្អូនយើងក៏រួមគ្នាក៏រួមរបៀបថាគាត់ខ្លាចបាត់បង់ទឹកដីគាត់ទោះបីថាលំបាកមិនឆ្ងាយមិនដូចនាងខ្ញុំនៅខេត្តផ្សេងបងខ្ញុំនៅឆ្ងាយមែនតើអញ្ចឹងខ្ញុំពុះពៀមកហើយទាំងឈឺទៀតធ្វើមិនឲ្យបានចូលរួមធ្វើបាតកម្មព្រោះទឹកដីរបស់ពួកខ្ញុំទាំងអស់គ្នាពួកខ្ញុំត្រូវតែរួមគ្នាហើយជំរុញឲ្យទឹកចិត្តខ្ញុំកាន់តែមុះមុតទៅមុខទៀតបងសម្រាប់ខ្ញុំគឺអរិយថយទេបាទអរគុណបងប្អូនបាទនេះដែលមានឥន្ទមគតិអ្នកសកាជាតិនិយមហើយខ្ញុំក៏អរគុណដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់មិនថាស្រីថាប្រុសថាចាស់ថាក្មេងទេដែលលះបង់មេះសកាជាពេលវេលាលុយកាក់ទាំងអស់ដើម្បីជាតិខ្មែរយើងទាំងមូលរឿងនេះមិនមែនជារឿងនយោបាយសម្រាប់គណៈបកប្រឆាំងសម្រាប់អង្គការសង្គមស៊ីវិលណាមួយគឺសម្រាប់ឈាមជ័រខ្មែរយើងទាំងអស់គ្នាជាតិយើងរបស់យើងទាំងអស់គ្នាមិនមែនខ្ញុំមិនមែនបងបូរ៉ាមិនមែនបាទនេះមិនបងប្អូនខុនពតទេគឺសម្រាប់ជាតិយើងទាំងមូលដែលយើងមើលឃើញប្រវត្តិសាស្ត្រដែលយួនឆ្លៀនពៀនដែលវីដេអូទី1បញ្ញាបានចាក់ថាយួនខ្ចីខេតយើងតែ3ទេដាក់កងទ័ពខ្ចីដាក់កងទ័ពប៉ុន្តែរយៈពេល3ឆ្នាំក្រោយមកយួនបានវាយយកខេតរហូតដល់ទៅ21ខេតនៃកម្ពុជាក្រោមបច្ចុប្បន្ននេះនេះហើយគឺជាប្រវត្តិសាស្ត្រហើយរាល់ថ្ងៃនេះបងប្អូនជនជាតិឃើញទេរបបហ៊ុនសែនហេតុអីភ័យខ្លាចអីនេះដោយចំណុចខ្សោយរបស់គាត់មួយគឺ
បានចុះហត្ថលេខា25ឆ្នាំមកហើយឆ្នាំ1999មកដល់ឥឡូវនេះ25ឆ្នាំហើយបាទ25ឆ្នាំនេះបណ្ដែតដឹងសោះស្រាប់បច្ចេកបាយរឿងនេះមកយើងតបាទៀមទាក្នុងនាមជាឈាមជ័រខ្មែរចោតពីពួកយើងពួកក្បត់ជាតិពួកប្រឆាំងបែបនេះហើយអ្នកដែលចោតនោះហើយដែលអ្នកក្បត់ជាតិពិតប្រាកដបងប្អូនជនជាតិឥឡូវនេះខ្ញុំចង់បានសម្លេងយុវជនយើងពីប្រទេសកូរ៉េខាងត្បូងលោកអូនខុនពតតើបងអូនមានអារម្មណ៍យ៉ាងម៉េចដែរដែលពេលឃើញយុវជនកូរ៉េដែលមកមិនបានធ្វើលិខិតអញ្ជើញឬអមមិនបានហៅប្រជុំនាមមុនមករាប់ម៉ឺនអ្នកអញ្ចឹងតើបងអូនមានអារម្មណ៍ចូលរួមថ្ងៃក្រោយទៀតទេមានការសោកស្ដាយឬក៏រំភើបប៉ុណ្ណាដែរបាទសូមជួយចំណាប់អារម្មណ៍មួយតិចមើលបាទជាបងខ្ញុំបាទក៏សូមជម្រាបសួរបងទាំង3អ្នកផងដែរហើយក៏សូមក៏ក្រាបថ្លែងអង្គមព្រះអង្គព្រះសង្ឃហើយក៏សូមធ្វើការផ្ញើក្តីទឹករលឹកនិងជម្រាបសួរបងប្អូនជនជាតិទាំងចិត្តទាំងឆ្កែផងដែរបាទសម្រាប់មតិយោបល់របស់ខ្ញុំគឺខ្ញុំសប្បាយចិត្តអាចថាវានិយាយទៅថាទាំងទឹកភ្នែកក៏អាចថាបានដែរគឺសប្បាយចិត្តខ្លាំងដោយសារតែខ្ញុំនឹកស្មានថាទាំងយុវជននៅខ្មែរទាំងយុវជននៅកូរ៉េឬក៏ប្រជាពលរដ្ឋខ្មែរដែលទៅរស់នៅដល់ទីណាក៏ដោយក៏យើងមិនភ្លេចថាកម្ពុជាគឺជាផ្ទះរបស់យើងឬក៏ជាមាតុភូមិដែលតែងតែផ្ដល់ក្តីសុខដល់យើងតាំងពីតូចរហូតដល់ធំដឹងក្តីប៉ុណ្ណេះសម្រាប់ខ្ញុំតាមការយកឃើញរបស់ខ្ញុំសប្បាយចិត្តដែលថាយុវជនក៏ដូចជាយុវនារីចំនួនថ្មីខ្ញុំមើលឃើញថាបងប្អូនឬបងបងបរិសហ្នឹងគឺមានការចូលរួមខ្វាយខ្វល់ពីសង្គមជាតិយើងខ្លាំងមែនទែនជាពិសេសជាងក្រោយគឺព័ត៌មានដំណាក់កាលចុងក្រោយនេះគឺការដាក់បញ្ចូលតំបន់ត្រីកោន CLV នេះបាទហ្នឹងហើយគឺគាត់មកបដកម្មឲ្យស្នើឲ្យឬក៏មកសម្ដែងមតិឲ្យរដ្ឋាភិបាលដកគម្រោងត្រីកោន CLV នេះចេញជាបន្ទាន់ដោយសារនេះជាការស្នើសុំមិនមែនតែខ្ញុំម្នាក់ទេគឺពលរដ្ឋនៅប្រទេសកូរ៉េគឺរាប់ម៉ឺនអ្នកដែលគាត់ទាមទារហើយម្យ៉ាងវិញទៀតដែលខ្ញុំនឹកឃើញតំបន់ត្រីកោនដែលទើបតែផ្ទុះនេះខ្ញុំមិនដឹងថាពីមុនមកគេដាក់បញ្ចូលតាំងពីឆ្នាំ1999ហ្នឹងទេរយៈពេលដល់ពេលនេះគឺ25ឆ្នាំទើបតែល្បីឬទើបតែផ្ទុះផងដែរប៉ុន្តែនៅពេលដែលខ្ញុំនឹកឃើញដល់ពេលផ្ទុះតំបន់ត្រីកោនជាវិញនេះគឺខ្ញុំនឹកឃើញដល់ប្រសាសន៍លោកបណ្ឌិតកែមលីដែលលោកបាននិយាយថាការសម្បទានដីឲ្យទៅខាងក្រុមហ៊ុនវៀតណាមដូចជារតនគិរីដូគិរីកាចេះអីនេះគឺស្ទឹងត្រែង4ខេត្តនេះអនាគតគឺមានវាសនាមិនខុសពីកម្ពុជាខ្ចោមទេហើយពាក្យសម្ដីដែលលោកវិភាកនេះគឺវាពិតជាត្រឹមត្រូវពិតមែននេះជាការមើលឃើញរបស់ខ្ញុំវាត្រឹមត្រូវគឺអត់ខុសនេះហើយណាមួយយើងផ្អែកដែលដាក់បញ្ចូល4ខេត្តដូចជារបន់ត្រីកោន CLV នេះដាក់បញ្ចូលមានកម្ពុជាឡាវហើយនិងវៀតណាមនេះយើងផ្អែកដោយសារតែយុវជនយើងមានការព្រួយបារម្ភយើងផ្អែកទៅលើកត្តាប្រវត្តិសាស្ត្រដូចជាទឹកដីកម្ពុជាក្រោមយើងបាត់បង់ហើយដូចជាកោះត្រល់ក៏យើងបានបាត់បង់ដែរដូច្នេះហើយយើងនៅតែរាប់អានចោលដែលធ្លាប់លួចទឹកដីយើងធ្វើបាបប្រជាជនខ្មែរកម្ពុជាក្រោមនេះយើងមានការសោកស្ដាយចំពោះរដ្ឋាភិបាលពិតមែនសោកស្ដាយខ្លាំងណាស់ដែលលោកមិនទទួលសំណើឬក៏ការសម្ដែងមតិរបស់ប្រជាពលរដ្ឋខ្មែររាប់ម៉ឺនអ្នកនៅប្រទេសកូរ៉េនេះផងដែរនេះជាអ្វីដែលខ្ញុំសោកស្ដាយហើយខ្ញុំបានលើយុវជននៅបាតកោនៅប្រទេសកូរ៉េខាងត្បូងនេះគឺពួកគាត់ថាបើសិនជារាជរដ្ឋាភិបាលកម្ពុជានាយករដ្ឋមន្ត្រីថ្នាក់បណ្ឌិតហ៊ុនម៉ាណែតបើសិនជាមិនដកតំបន់ត្រីកោននេះចេញទេពួកគាត់នៅតែបន្តតវ៉ានិងបដកម្មតទៅទៀតហើយបដកម្មនេះផងដែរមិនដូចជាការលាបពណ៌របស់បកពួកមកក្រុមតូច
ដែលលៀបពណ៌បតកោថាបតកោមកជួបជុំគ្នានេះមានតែមានតែចំនួន500នាក់អមានបតកោមកជួបជុំគ្នាមាន500នាក់ហើយនេះជាដើមហើយអ្វីដែលខ្ញុំមើលឃើញជាផ្ទះនោះហើយថ្ងៃបតកម្មថ្ងៃទី11ខែ8នេះគឺមានខាងសកម្មជនគណៈបព្វជិជនហ្នឹងគឺគេធ្វើប៉ាត់ធ្វើអ្នកណាជួបជុំគ្នាគាំទ្រគម្រោង CLV ដែរមានចំនួនប្រហែលជា10នាក់ប៉ុន្តែទឹកចិត្តរបស់បងប្អូនបាតកោនៅប្រទេសកូរ៉េខាងត្បូងនេះគឺខាងបើសិនទៅចូលរួមគាំទ្រគម្រោង CLV ត្រីកោននេះគឺគេនឹងផ្ដល់ខាងគណៈបព្វជិជនគេនឹងផ្ដល់បាយផ្ដល់ហូតែលនិងជូនដើរលេងជុំវិញប្រទេសកូរ៉េផងដែរប៉ុន្តែសម្រាប់បាតកម្មប្រឆាំងនេះគឺយើងបាតកោគឺគាត់ចេញលុយខ្លួនឯងចេញថ្លៃបាយខ្លួនឯងចេញថ្លៃសាំងខ្លួនឯងអានេះគឺចំណែកអ្នកដែលបាត់អ្នកទៅគ្រប់គ្រងខាងរដ្ឋាភិបាលគ្រប់គ្រងគម្រោង CLV នេះមានតែចំនួនតែ10នាក់ទេប៉ុន្តែចំណែកនៅខាងបាតកម្មឲ្យដកគម្រោង CLV នេះគឺមានចំនួនរាប់ម៉ឺននាក់លើសលប់ដែលខ្ញុំមិននឹកស្មានថាវាមានចំនួនច្រើនដល់ណាស់ហ្នឹងហើយមិនមែនតែខ្ញុំជាអ្នកអះអាងទេមិនមែនតែសារព័ត៌មានជាតិដូចជា Cambodia Daily អាស៊ីសេរីយើងមានព័ត៌មានអន្តរជាតិទៀតយើងមិនបានបំភ្លៃទេហើយយើងអត់បានយកលុយទៅជួលពួកគាត់ទេដោយសារអីខាងព័ត៌មានកូរ៉េនេះក៏គេចោះតែដែរថាមានចំនួនរាប់ម៉ឺននេះអានេះជារឿងពិតហើយខាងអ្នកគ្រប់គ្រងរដ្ឋាភិបាលចែងមកបំភ្លៃចែងមកលៀបពណ៌ថាពួកយើងជាជនឧទាមជាជនឧទាមក្រៅច្បាប់អីចឹងខ្ញុំមើលឃើញថារដ្ឋាភិបាលកំពុងតែផិតផ័យកំពុងតែផិតផ័យរឿងមួយគឺថាដោយសារតែប្រជាពលរដ្ឋគឺអត់មានការគ្រប់គ្រងទេយើងដឹងថានៅប្រទេសកូរ៉េក៏មានការលៀបពណ៌ដែរលៀបពណ៌ថានៅកូរ៉េនេះអ្នកខ្លះគេសរសេរដូចជាពួក MO ហើយក៏អ្នកដែលគ្រប់គ្រងរដ្ឋាភិបាលមួយចំនួនតូចហ្នឹងគឺតែងតែលៀបពណ៌ពួកយើងដែលជាបាតកោឬក៏ពលករដែលនៅប្រទេសកូរ៉េនេះថាពួកមកបង្កចលាចលក្នុងប្រទេសគេធ្វើឲ្យរញ៉េរញ៉ៃធ្វើឲ្យរំខានទៅដល់ប្រជាពលរដ្ឋកូរ៉េតែតាមពិតទស្សនវិជ្ជាស្ដាយដែលខ្ញុំបានឮដែលខ្ញុំបានជួបផ្ទាល់គឺថាគេមានតែលើកទឹកចិត្តយើងទៅវិញពួកគេធ្លាប់បានតស៊ូឬបំរាស់ប្រជាជនផ្ដាច់ការដែរដែលពួកគេថែមទាំងលើកទឹកចិត្តថែមទាំងចូលមកជួយចែកអាហារឬក៏ថតរូបមានទាំងបរទេសគេថតផ្ដិតយករូបភាពបាតកម្មនឹងដែលយើងចង់ទាមទារពីអ្វីមួយគឺខាងសាព័ត៌មានកូរ៉េគេយកច្បាស់ពីថាយើងពីការបាតកោទាមទារនឹងទាមទារអ្វីគាត់ដឹងគាត់សេពព័ត៌មានមកគឺថាការទាមទារឲ្យរដ្ឋាភិបាលកម្ពុជាជាពិសេសនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតឲ្យដកគម្រោងត្រីកោន CLV ជាបន្ទាន់នេះជារឿងមួយហើយខ្ញុំមានសុំមានយោបល់តែខ្ញុំថែមបន្ថែមបន្តិចទៀតខាងអ្នកគ្រប់គ្រងរដ្ឋាភិបាលដែលគេមកធ្វើការគ្រប់គ្រងនេះជួបជុំគ្រប់គ្រងនេះមកបើអាចដំណើរបងប្អូនដែលគាត់ជិះរថភ្លើងចេញនៅច្រកនៅតំបន់នៅស្ថានីយ៍រថភ្លើងជុងកាំងជុងកាក់យកដែលគេហៅថានៅប្រទេសកូរ៉េដែលគេហៅថាជាភាសាកូរ៉េហៅថាយកយកនឹងគេហៅថាលបនហើយមានការប្រខាំងដែលពួកគាត់ទើបនឹងចេញពីរថភ្លើងមកគឺមានទ្វារដែលគេដាក់បរាស់នេះនឹងថាឲ្យទៅច្រកលេខ2ច្រកលេខ1ដើម្បីពង្រៀនដើរកុំឲ្យពួកយើងជុំគ្នាអញ្ចឹងណាប៉ុន្តែមានបងប្អូនយើងនៅក្នុងនឹងដែលគាត់ដឹងព័ត៌មានច្បាស់គឺគាត់ស្រែកគាត់ថាអ្នកដែលទៅប្រឆាំងទៅច្រកលេខ4អ្នកដែលទៅគ្រប់គ្រងរដ្ឋថៃបាទទៅគ្រប់គ្រងគម្រោង CLV នេះសូមឲ្យទៅតាមអ្វីដែលខាងអ្នកគ្រប់គ្រងរដ្ឋថៃបានទៅតាមគាត់ទៅប៉ុន្តែគេធ្វើប៉ុន្តែអត់មានអ្នកទៅគ្រប់គ្រងដូច្នេះហើយ
ដូច្នេះហើយគឺពួកគាត់នាំគ្នាចូលតែច្រកលេខ4ហ្នឹងនាំគ្នាប្រជាខ្ញុំជាអ្នកសម្របសម្រួលសន្តិសុខនៅក្នុងហ្នឹងខ្ញុំពាក់អាវហ្នឹងគឺសម្របព្រោះថាយើងជួបជុំយើងទុកផ្លូវឲ្យប្រជាពលរដ្ឋកូរ៉េគាត់ឬក៏ភ្ញៀវទេសចរបរជនបរទេសគាត់មានការធ្វើដំណើរស្រួលអញ្ចឹងអត់មានការចង្អៀតមានការប៉ះពាល់ពួកគាត់អញ្ចឹងណាហើយមានព័ត៌មានខ្លះទៀតដែលគេផ្សាយលាបពណ៌ថានៅតំបន់ដែលយើងធ្វើបាតកម្មហ្នឹងនឹងមានការចាប់អ្នកដែលគាត់ធ្វើការខុសច្បាប់ដែលខ្ញុំចង់បញ្យលទៅដល់មហាជនឬក៏ប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យឲ្យបានជ្រាបថាយើងបានស្នើសុំច្បាប់គេហើយយើងបានស្នើសុំអញ្ញាធរនៅទីនេះគឺអត់មានការចាប់បាតកោទេអញ្ចឹងហើយគឺគេមិនត្រឹមតែមិនបានហាមឃាត់យើងទេគេថែមទាំងគាំទ្រជួយការពារជួយចិត្តសម្រួលចរាចរណ៍ដូច្នេះហើយខ្ញុំសូមអរគុណសម្រាប់ទៅដល់អាជ្ញាធរកូរ៉េពិតមែនអរគុណខ្លាំងខ្លាំងពិតមែនសម្រាប់ខ្ញុំដែលជាប្រជាពលរដ្ឋខ្មែរដែលយើងជាជនជាតិបរទេសគេផ្ដល់សិទ្ធិឲ្យយើងខ្លាំងផ្ដល់សិទ្ធិឲ្យយើងច្រើនខ្លាំងមែនទែនដែលជួយសម្រួលចរាចរណ៍ផ្ដល់ឲ្យយើងសុខគ្រប់បែបយ៉ាងឲ្យមនុស្សច្រើនណាស់រាប់ម៉ឺននាក់ដែលយើងមិនអាចស្ទង់មតិយើងមិនអាចដឹងចំនួនច្បាស់លាស់បានគឺមានចំនួនច្រើនហើយមានចំនួនច្រើនហើយការរៀបចំផ្លូវធ្វើដង្ហែក្បួនបាតកោដើម្បីថាជាការជាសិទ្ធិសំដែងមតិជាការស្រែកទាមទារនៅអ្វីដែលយើងចង់បាននេះគឺប៉ូលីសគេមកបដាក់គ្នាជួយសម្រួលចរាចរណ៍ច្រើនមែនទែនហើយមានទាំងការលើកទឹកចិត្តពីប្រជាពលរដ្ឋក្រីផងដែរនេះខ្ញុំមានតែប៉ុណ្្នឹងសូមអរគុណបងប្អូនជំនឿជាតិអរគុណបងប្អូនអបអូនខិនពតដែលបានប្រសាសន៍យ៉ាងក្បោះក្បាយហើយជាដាក់អបអូនបានធ្វើជាវាគ្មិនទី1ហើយប្រសាសន៍ប៉ុណ្ណេះខ្ញុំទទួលយកបាន 100% អ្វីដែលខ្ញុំកត់សម្គាល់មើលនោះគឺប្រើអំពើកហើយមួយមិនគួរគាត់3ក្នុងទឹកដីកូរ៉េគណៈបតិជនបានយកកម្លាំងគេទៅគេហៅរូបភាពថាបើគ្រប់គ្រងរដ្ឋាភិបាលទៅច្រកលេខ2បើទៅពួកប្រឆាំងច្រកលេខ4សូម្បីតែបាតកោបងអូនគ្រប់គ្រងហ្នឹងទៅរំខានទៀតណាបងអូននេះបង្ហាញចរិតស៊ីនវាអត់ថ្លៃធ្នូក្នុងការរស់នៅក្នុងប្រទេសគេណាបងប្អូនវាមានភាពអាម៉ាស់មួយខ្ញុំបានឃើញវីដេអូនឹងដែរបងប្អូនណាហើយខ្ញុំសូមសរសើរបងប្រុសម្នាក់ខ្ញុំមិនបានឃើញមុខគាត់គាត់អ្នកថតគាត់និយាយមកថាអស់មកចោលលេខ4អ្នកដែលបដកម្មទៀមទៀតដកខ្លួនចេញពី CRV មកចោលលេខ4មកទៅចោលលេខ2ចោលលេខ2ពួកបាត់ជាតិពួកគណៈបព្វជិជនគេហៅទៅជួលជាងស៊ីរួមដោយបងប្រុសមានប្រសាសន៍ខាងលើអញ្ចឹងគេឲ្យមិនឲ្យជួលកសនៈនៅដេកហូបចុកលើគេតោះមកសបាយបាទនឹងគណៈបព្វជិជនអញ្ចឹងណាបងប្អូនគេឲ្យតែយើងសបាយទេឲ្យតាមគេមិនខ្វាយហូបទេបាទហូបមួយថ្ងៃពីរថ្ងៃប្រឆែតឯងប៉ុន្តែចិត្តសាស្ត្ររបស់យើងចិត្តសាស្ត្ររបស់យើងបងប្អូនត្រូវចាំនឹងខួរក្បាលទុកអ្នកឯងមិនមែនជាសត្វធាតដែលអាចបវលខួរក្បាលយុវជនសម័យនេះបានទេណាពួកយុវជនសម័យនេះគឺគាត់មានបច្ចេកវិទ្យានៅក្នុងដៃមានទូរស័ព្ទទោះបីទូរស័ព្ទតម្លៃថោកខ្លះដែរឲ្យតែមើលឃើញទង្វើដ៏សាហាវយកខ្មោចមកអ្នកឯងគឺយុវជនគេមានខួរការគិតវែងឆ្ងាយនៃអនាគតសម័យពួកគាត់តបាប៉ុណ្ណេះមិនសឹងទាំងបានផងចោះតម្រាមកូនចៅគាត់ទៅជំនាន់ក្រោយទៅជាយ៉ាងណាអាហ្នឹងឯងដែលពួកគាត់ភ័យបារម្ភទោះអ្នកឯងឲ្យលុយប្រមាណទៅស៊ីជុករួមសบายណាក៏ដោយដើរលេងជុំវិញកូរ៉េណាដែរគាត់អត់គិតថាជាការដែលគាត់ចង់បានទេនេះហើយគឺការស្ញោចសាររបស់ខ្ញុំហើយខ្ញុំសូមអរគុណចំពោះយុវជននិងក៏ជាថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជួយឲ្យពលរដ្ឋខ្មែរតំណាងឲ្យប្រទេសកម្ពុជាដែលពួកគាត់បាត់បង់សេរីភាពបាត់បង់នឹងការសម្ដែងមតិដោយពួកយើងនៅក្រៅប្រទេសដូចនៅកូរ៉េខាងត្បូងនៅជប៉ុនអញ្ចឹងពួកគាត់ក្នុងស្រុកគាត់ជាអង្គការសង្គមស៊ីវិលគាត់ជាយុវជនស្ម័គ្រចិត្តគាត់និយាយបញ្ហា CLV នេះចាប់ពួកគាត់ដាក់គុកច
ចុះពួកយើងនៅក្រៅប្រទេសយើងមានសេរីភាពយើងមានប្រាក់ខែគ្រប់គ្រាន់ណាសូម្បីតែបងប្អូននៅប្រទេសផ្សេងផ្សេងទៀតនៅអូស្ត្រាលីក៏ពួកគាត់នាំគ្នាធ្វើបាតកម្មថ្ងៃ17ខាងមុខនេះនៅសហរដ្ឋអាមេរិកនឹងធ្វើបាតកម្មនឹងថ្ងៃបន្តបន្ទាប់ទៀតណាហើយបងប្អូននៅកាណាដាក៏ធ្វើបាតកម្មគ្រប់កន្លែងអស់បងប្អូនឃើញធ្វើឲ្យរបបតកូលហ៊ុនអង្គសង្គើខ្លាំងណាបងប្អូនអង្គសង្គើខ្លាំងណារហូតដល់ពួកដែលគេចិញ្ចឹមហៅពួកសត្វចិញ្ចឹមបង្ហោះសារណាការពារសន្តិភាពសន្តិភាពឯណាបងប្អូនបាទរបបនឹងកាត់ដីកាត់ប្រទេសឲ្យគេនឹងឲ្យជនបរទេសរស់នៅដោយខ្ញុំចាក់វីដេអូដើមទី1ហ្នឹងគឺឃើញស្ទប25រាជធានីខេត្តត្រូវបានធ្វើរួចជាស្រេចសមាគម25រាជធានីខេត្តមានទីសាខាត្រឹមត្រូវដឹកនាំអង្គការរដ្ឋដូចតំណាងឲ្យប្រទេសយួនមួយនៅក្នុងប្រទេសកម្ពុជាតើបងប្អូនស្មានចិត្តបែបហ្នឹងណាយួនចូលរកស៊ីដើមការងារយើងពេញស្រុកវាគ្មិនយើងទាំងអស់គ្នានៅទីនេះសុទ្ធតែត្រូវបានចំណាក់ស្រុកដោយសារគេមកដណ្ដើមការងារយើងយើងត្រូវខំចិត្តចាក់ចេញពីស្រុកកំណើតនេះហើយដែលការឈឺចាប់របស់បងប្អូនរបស់គ្នាបាទអញ្ចឹងខ្ញុំសូមអរគុណណាចំពោះអ្វីដែលបងប្អូនប្រុសបានបកស្រាយហើយក៏ខ្ញុំសប្បាយរីករាយខ្ញុំមានសម្ដានចិត្តនិងបានចិត្តនិងអបអរសាទរចំពោះយុវជនយើងសម័យនេះគឺមិនអាចបោកប្រាស់ពួកគាត់បានតទៀតទេបាទហើយខ្ញុំសូមបន្ថែមបន្តិចបងសូមបន្ថែមបន្តិចណាបាទសូមជួយបាទមានអ្នកលៀបពណ៌យើងថាការធ្វើបាតកម្មនេះថាបានប្រយោជន៍អីថាបានអ្វីជាដុំកភួនអញ្ញុំសម្រាប់ខ្ញុំខ្ញុំអត់ដឹងថាមតិរបស់បាតកឬក៏ពលករដែលមកបាតកម្មថ្ងៃ11ខែ8នេះគាត់យកយ៉ាងណាទេតែចំពោះខ្ញុំខ្ញុំមើលឃើញរូបភាពផ្សេងសម្រាប់ខ្ញុំខ្ញុំខ្ញុំមើលឃើញថាបាតកម្មនេះវាជាសក្ខីភាពមួយជាមេរៀនជាបទពិសោធន៍ដែលផ្ដល់ទៅឲ្យយុវជនជំនាន់ក្រោយយើងឃើញថាបងបងជំនាន់មុនគាត់តស៊ូមានចំនួនតិចប៉ុន្តែយើងធ្វើរឿងដែលត្រឹមត្រូវធ្វើរឿងដែលសង្គមជាតិស្រឡាញ់និងគាំទ្រហើយនេះជាមេរៀនល្អមួយដែលយើងបង្ហាញថាបង្ហាញទៅកាន់មហាជនក៏ដូចប្រជាជនកម្ពុជាឲ្យឃើញថាតើអ្វីទៅជាលទ្ធិប្រជាធិបតេយ្យហើយវាជារូបភាពមួយដែលផ្ដល់ទៅឲ្យយុវជនជំនាន់ក្រោយឲ្យគាត់យល់ថាតើការដែលយើងការធ្វើបាតកម្មនិងការសំដែងមតិមិនពេញចិត្តនៅមិនថារដ្ឋាភិបាលក្រុមគ្រួសារតកូលហ៊ុនទេឬក៏អ្នកចំនួនក្រោយដែលគាត់ឡើងកាន់តំណែងបន្តដែលប្រជាពលរដ្ឋយល់ឃើញថាដឹកនាំមិនត្រឹមត្រូវដឹកនាំផ្ដល់នៅភាពអយុត្តិធម៌គឺយើងអាចចេញតវ៉ាសំដែងមតិឬក៏យើងអាចលើកនៅថ្មីថ្មីនេះព័ត៌មានដូចជានៅខាងបងក្លាដេសដែលលើកជាឧទាហរណ៍ស្រេចដែលមេដឹកនាំស្រីដែលខ្ញុំមិនចាំឈ្មោះគាត់ទេបើនិយាយទៅអាចនឹងខុសផងដែរហាស៊ីណាដែលពលរដ្ឋមិនពេញចិត្តពលរដ្ឋដែលដឹកនាំមានភាពអយុត្តិធម៌ដឹកនាំក្រុមបកពួកខ្លួនឡើងតាមជើងខោឡើងតាមគេថាអូននាយករដ្ឋមន្ត្រីកូននាយករដ្ឋមន្ត្រីកូនមេប៉ោះឡើងតាមមេប៉ោះមេភូមិឡើងតាមមេភូមិកូនឧត្តមសេនីយ៍ឡើងតាមឧត្តមសេនីយ៍នេះឯងនេះខ្ញុំកូនអុកញ៉ាឡើងតាមអុកញ៉ានេះឯងហើយជាការលើកបន្ទប់តែក្រុមបកពួកខ្លួនឯងមកក្រុមតូចនេះធ្វើឲ្យប្រជាពលរដ្ឋក៏ដូចជាយុវជនដែលគាត់មានចំណេះដឹងអាចដឹកនាំប្រទេសជាតិបានអ្នកដែលមានសមត្ថភាពអាចដឹកនាំប្រទេសជាតិខ្លួនឯងបានបែរជាមិនឲ្យចូលបម្រើការងារជាតិអានេះខ្ញុំមើលឃើញអញ្ចឹងបងអរគុណច្រើនបាទអរគុណអូនបានមានសាសបងក្បោះក្បាយឥឡូវនេះខ្ញុំចង់បានមតិបងមូរីមូរ៉ាខ្ញុំឃើញរបបក្រុមភំពេញសារព័ត៌មានគ្រប់ប៉ុស្តិ៍ទាំងអស់គេបានចេញមករិះគន់នៅគេហៅថាបាតកម្មនៅកូរ៉េនៅជប៉ុនទាំងអស់នេះថាជាការញុះញង់បំផាស់បំបោរបែបហ្នឹងហើយ
តើបងមានអ្វីឆ្លើយតបទៅរបបក្រុងភ្នំពេញវិញដែលឃើញអ្នកខ្លះបង្ហោះសារបញ្ចេញកម្លាំងរូបភាពកងទ័ពតាហ៊ីតពលានក្រុមកងអង្គរៈលោកហ៊ុនសែនដែលគេរៀបចំយូរខែយូរឆ្នាំហើយនោះយកប្រផុសឡើងវិញដើម្បីបន្លាចទៅដល់ឬក៏បំភ្លៃបំពុលសង្គមនៅពេលដែលឲ្យបងប្អូនងើបឡើងទៅព្រោះថាភ័យខ្លាចតើបងមានអារម្មណ៍ភ័យខ្លាចដោយការផុសដូចអស់លោកមួយចំនួនដែលគេជាសត្វចិញ្ចឹមរបស់របបក្រុងភ្នំពេញដែរទេបាទសូមជួយចាអឺនឹងឲ្យខ្ញុំសូមបន្តពីបងអូនដែលអាចក្នុងដែលយើងនិយាយនេះវាមានបទកលាគ្នាអឺគេតែយថាបើខ្លាំងបើធ្វើបាតកម្មនៅស្រុកខ្មែរមកហើយអ្នកដែលនិយាយបែបហ្នឹងហ្នឹងសូមឲ្យបើកផ្លូវមកចាសូមបាច់បើកផ្លូវក៏បានដែរបាច់ពួកយើងនឹងចំណាយអឺសម្បត្តិយន្តហោះទៅក៏បានដែរសូមបើកច្បាប់ឲ្យយុវជននៅស្រុកខ្មែរធ្វើបាតកម្មបានដែរចាព្រោះអីប្រទេសយើងដែលមានដែលកាន់របបប្រជាធិបតេយ្យជាប្រទេសដែលមានសន្តិភាពមិនមែនសន្តិភាពហ្នឹងមិនពាក្យថាសន្តិភាពហ្នឹងមិនមែនតែមិនមានសង្គ្រាមមុខនោះទេគឺវាមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិក្នុងការប្រមូលផ្ដុំក្នុងការធ្វើសកម្មភាពមួយដោយតាមគោលការណ៍ច្បាប់ដែលបានចែងមកក្នុងប្រទេសដឹកនាំតាមប្រជាធិបតេយ្យអញ្ចឹងរូបភាពនៅក្នុងថ្ងៃបាតកម្មហ្នឹងមានក្រុមការងារយើងនៅពេលដែលមុនបាតកម្មគេបានយកឯកសារច្បាប់ហ្នឹងទៅអានដើម្បីនិយាយថាពេលបាតកម្មតែយើងត្រូវដើរយ៉ាងម៉េចវិន័យយើងយ៉ាងម៉េចត្រូវក្នុងចំនួនមនុស្សប្រមាណអ្នកយើងត្រូវដើរប្រមាណជួរត្រូវលើសពី500អ្នកគឺយើងត្រូវបំបែកជាពីរក្រុមអញ្ចឹងមុននឹងចាប់ផ្ដើមហែបាតកម្មគេត្រូវអាននៅសេចក្តីថ្លែងការណ៍ក៏ដូចជាច្បាប់ដែលអនុញ្ញាតចេញពីក្រសួងមកអញ្ញាធមមកអញ្ចឹងអញ្ញាធមដែនដីក៏ដូចជាអញ្ញាធមនៃអ្នកដែលសម្រួលនៅច្បាប់ចរាចរណ៍លើក្រមបាតកម្មបាតកោរបស់យើងគឺគេតទៅបានឃើញលិខិតហ្នឹងបានគេបើកផ្លូវឲ្យយើងធ្វើការដើរហែបានអញ្ចឹងនៅពេលដែលក្រមការងារយើងទៅនិយាយបង្ហាញច្បាប់ហ្នឹងទៅអញ្ញាធមដែនដីប៉ូលីសហ្នឹងគេថតយករូបភាពហ្នឹងថាក្រុមហៃវណ្ណារៀបចំបាតកោបាតកម្មនៅជប៉ុននឹងត្រូវបានប៉ូលីសកំពុងតែអន្តរាគមន៍ប្រមានអីមួយមួយជាដើមចឹងទៅចាគឺឃើញមន្ត្រីក៏ដូចជាអ្នកដែលនៅក្នុងរីនៅជាមន្ត្រីរបស់រដ្ឋាភិបាលដែលនៅលើបណ្ដាញអ្នកណាក៏ស្គាល់គាត់ដែរឈ្មោះគាត់ខ្ញុំមិនចង់ប្រម៉ូតគាត់ទៀតទេចាគាត់បានយករូបភាពនឹងថោកថាក្រុមហៃវណ្ណានឹងរៀបចំបាតកម្មត្រូវបានប៉ូលីសប្រមានស្អីស្អីហើយចឹងទៅអញ្ចឹងបានន័យថាគាត់នឹងក៏ដូចបង្កើតក្នុងពីងហ្មងគាត់អត់ដឹងថារបៀបបាតកម្មគេធ្វើយ៉ាងម៉េចគឺឃើញនៅរូបភាពហ្នឹងគឺគាត់យកទៅនិយាយបំពុលលៀបពណ៌អញ្ចឹងទៅហើយដល់ពេលសម័យខ្លួនដែលក្រុមការងារគាត់បានចូលទៅភេកបុគ្គលហ្នឹងនិយាយរ៉ាយរ៉ាប់ប្រាប់ពីរបៀបនៃការធ្វើបាតកម្មអញ្ចឹងប្លុកគេចោលប្លុកហ្មងអញ្ចឹងបានន័យថាគាត់នឹងគឺចង់បោកប្រាស់និយាយកុហកឲ្យពលរដ្ឋនឹងដឹងពីរបៀបនៃការបាតកម្មដឹងពីសិទ្ធិសេរីភាពដឹងពីច្បាប់នៃប្រទេសគេហ្នឹងទេអញ្ចឹងបានន័យថាប្រទេសគាត់រងថ្ងៃហ្នឹងគឺអត់ចង់ឲ្យអ្នកណាដឹងឮចេះក្រៅពីអ្វីដែលគាត់នឹងដឹងទេគឺចង់ឲ្យគេនៅទៀបទៅទូចទៀបហ្មងអញ្ចឹងគាត់និយាយទៅគឺប្រទេសគាត់នឹងអត់ដែរបើច្បាប់ឲ្យធ្វើបាតកម្មផងអញ្ចឹងបានជាគាត់អត់ដឹងពីរបៀបធ្វើបាតកម្មបានឃើញគេនិយាយយកឯកសារទៅអានថាគេនឹងត្រូវបានប៉ូលីសពំមានអីជាដើមចឹងទៅអានឹងបានន័យថាជាភាពរងងខ្លៅមួយជាភាពគួរឲ្យខ្មាស់អៀនមួយបាត់ទៅហើយហើយចំណុចហ្នឹងគឺយើងឃើញអញ្ចឹងមួយហើយចំណុចដូចលើកជំរឿននិយាយអញ្ចឹងថាការទៀមទារបស់យើងគឺចង់ធ្វើជាគំរូទៅដល់យុវជនចង់ធ្វើជាគំរូទៅដល់ក្មេងៗចំនួនក្រោយដឹងថាឲ្យដឹងស្គាល់ពិសិដ្ឋនៃពលរដ្ឋនៅក្នុងប្រទេសប្រជាធិបតេយ្យគឺមានសិទ្ធិទូលំទូលាយក្នុងការស្នើសុំក្នុងការអន្តរាគមន៍ទៅថ្នាក់ដឹកនាំនៅពេលយើងមិនពេញចិត្តនៅអ្វីមួយអញ្ចឹងបើសិនជាយើងធ្វើការងារតាមរបៀបរដ្ឋបាលដាក់ញត្តិឬក៏ស្នើសុំតាមមន្ត្រីរាជការណាមួយបានគឺគេធ្វើតាមលក្ខណៈរដ្ឋបាលហើយគេអត់ប្របាច់មកដើរហែនៅលើតាមដងផ្លូវទេប៉ុន្តែបើសិនជាការងារដែលយើងស្នើសុំទៅ
ៅតាមតំណាងរាស្ត្រឬក៏ទៅតាមស្ថាប័នណាមួយមិនបានមានដំណោះស្រាយអញ្ចឹងនៅក្នុងប្រទេសដែលគោរពសិទ្ធិមនុស្សនៅក្នុងប្រទេសដែលប្រជាធិបតេយ្យគឺគេដើរលើដងផ្លូវហើយគឺគេត្រូវបង្ហាញទៅដល់សារព័ត៌មានត្រូវបង្ហាញពីពិភពលោកថានេះគឺជាសំឡេងរបស់គេក្នុងការស្នើសុំដែលអត់មានដំណោះស្រាយហ្នឹងគឺគេចង់ឲ្យមានដំណោះស្រាយគឺគេអត់មានទៅធ្វើឲ្យមានភាពអ្វីដែលថាចលាចលវឹកវរអីទេហើយនៅប្រទេសជប៉ុននឹងជាដើមប្រជាជនគេណាសម្បត្តិតែគ្នា5នាក់ក៏ដោយ10នាក់ក៏ដោយគេទៅកាន់ផ្លាកនៅមុខស្ថានីយ៍គេទៅកាន់ផ្លាកនៅមុខរដ្ឋសភាក្នុងការស្នើសុំអ្វីមួយដែលគេចង់ឲ្យតំណាងរបស់គេនឹងដោះស្រាយតែយើងបានបើកសិទ្ធបានបើកសេរីភាពឲ្យប្រជាជនយើងនៅក្នុងស្រុកធ្វើបានអត់ទេហើយនៅពេលដែលយើងធ្វើសត្វពួកយើងនឹងក្រុមចេះក្រុមចោះជាដើមវាជារឿងដែលអន់មែនទែនណាដែលអន់តែការក្នុងសម័យនេះហើយក្នុងសម័យដល់គេទៅដល់ណាដល់ណាហើយឯងនឹងនិយាយទៅពីរឿងបាតកម្មឯងនឹងនិយាយទៅពីរឿងកំចាត់គ្នាអត់មានរកអីវិធីអីក្រៅពីហ្នឹងគឺវិធីកំចាត់ហ្មងហើយរូបភាពបង្ហាញរូបភាពអាញាធរបង្ហាញរូបភាពកងរាជប្រដាប់អាវុធជាដើមស្អីចេញសេចក្តីថ្លែងការណ៍តាមស្ថាប័នដែលមាន3ស្ថាប័នមកចា3ស្ថាប័នមកមិនថាក្នុងតម្លៃណាទេកងរាជអាវុធហត់លេខប្រមាណគេឡើងនិយាយសេចក្តីថ្លែងការណ៍នឹងមកគេថាមិនក្នុងតម្លៃណាទេគឺក្រុមតូចនៅក្រៅប្រទេសដែលចង់ញុះញង់បំផុសបំផុលឲ្យស្រុកខ្មែរមានការចរាចរឬក៏ឲ្យមានសង្គ្រាមអញវាដូចហួរចំពោះយើងនេះបងអូននៅជប៉ុនបងអូននៅកូរ៉េដែលមានពលរដ្ឋតាពួកគាត់ជាអ្នកណាពួកគាត់ក៏ជាពលរដ្ឋដែរតាពួកគាត់ក៏ជាមនុស្សដែរតាពួកគាត់ក៏ជាខ្មែរដែរតាហើយគាត់មកនឹងគាត់មកខុសច្បាប់ស្អីគាត់មកគឺក្នុងនាមជាអ្នកដែរបងលុយឲ្យស្ថាប័នបញ្ជូនបងលុយឲ្យសមាគមរៀបចំតាមស្ថាប័នរដ្ឋមកធ្វើការអត់មានអីខុសច្បាប់ទេហើយពួកគាត់បានផ្ញើលុយទៅក្នុងប្រទេសទៀតអានឹងជាការត្រួតត្រងសេដ្ឋកិច្ចមួយទៅហើយដោយសារអីដោយសារតែស្រុកយើងមិនមានការងារអត់ស្គាល់ពីចំណុចខ្វះខាតរបស់ខ្លួនតែខ្លួនអត់មានសមត្ថភាពក្នុងការដោះស្រាយឲ្យយុវជនបានរៀនសូត្រមានចំណេះដឹងហើយអ្នកខ្លះចប់ដល់សកលចប់ដល់អីធំធំអត់មានការងារធ្វើនៅក្នុងស្រុកមានតែតាមខ្សែស្រឡាយមានតែតាមបាក់ពូអានឹងហើយដែលជាភាពអយុត្តិធម៌មួយនឹងហើយដែលសង្គមមិនបានទទួលដែលយើងជាយុវជនដែលយើងជាមនុស្សម្នាក់ដែរដែលយើងឃើញការដឹកនាំមកមានភាពរើសអើងហើយដែលយើងមិនអាចទទួលឲ្យរស់នៅក្នុងការគៀបសង្កត់អញ្ចឹងទេយើងត្រូវរើបំរាស់យើងត្រូវរស់នៅក្នុងជាមនុស្សមួយដែលទទួលសិទ្ធិស្មើគ្នាព្រោះអីជីវិតមានតែមួយដូចគ្នាតាហេតុអីបានរើសអើងពួកយើងអញ្ចឹងហើយពួកយើងនិយាយហ្នឹងក៏ពួកយើងស្នើសុំអត់ទៅចង់ថាពួកយើងនឹងចង់ការសង្គ្រាមស្អីពួកយើងអត់មានអាវុធអីទេពួកយើងគឺធ្វើតាមច្បាប់អត់មានបើសិនជាពួកយើងខុសច្បាប់ស្មានតែជប៉ុនកូរ៉េហ្នឹងគេឲ្យយើងដាក់ហេតុដាក់បាតកម្មបានអត់បើសិនជាពួកយើងជាមនុស្សដែលខុសច្បាប់ថាគេឲ្យច្បាប់យើងធ្វើហើយបានអត់ហេតុអីបានជាអ្នកដឹកនាំយើងហេតុអីបានជាមន្ត្រីរាជការរបស់យើងថាពួកយើងនឹងជាមនុស្សក្រៅច្បាប់ជាមនុស្សក្រោះច្បាប់ជាក្រុមអូទាមជាអីទៅវិញជាភាសាអញ្ចឹងទៅវិញយើងជាខ្មែរណាជាខ្មែរដូចគ្នាជាខ្មែរដែលត្រូវទទួលស្គាល់ជាខ្មែរដែលអ្នកដឹកនាំដែលយើងមិនបានជ្រើសរើសឲ្យបោះឆ្នោតជូនគាត់ផងគាត់តំណាងថាគាត់អាចដឹកនាំប្រទេសបានរហូតគាត់កាន់យកតំណែងតតកូនគាត់ទៀតអានឹងត្រូវតែគាត់ទទួលនៅសម្លេងរបស់យើងដែរសម្លេងដែលយើងទៀមទាដែរបើគាត់បើចង់បានអំណាចនឹងខ្លាំងហើយអញ្ចឹងដោះស្រាយតាមអ្វីដែលស្នើសុំទៅដូចជាការឲ្យដកប្រទេសដកខេត្ត3 4នឹងចេញមកវាអត់មានអីអត់មានអីប្របាក់ដកហ្មងគាត់តែជូនដំណឹងទៅគេមុន6ខែទៅថាយើងមិនអភិវឌ្ឍជាមួយទេសុំដកពាក្យទៅវាជារឿងចាប់បាត់ហើយរឿងអីទៅជាសង្គ្រាមរឿងអីដែលចង់ដាក់ទៅបន្តហួសបន្តកំហំរឿងអីទៅជាចលាចលវាអត់ជួលទេចូលជំរឿនបងប្អូនទាំងអស់គ្នាដែលកំពុងស្ដាប់ការ live នៅ65នាក់នេះខ្ញុំអត់យល់ចាសសូមជួយចែករំលែកទាំងអស់គ្នាបន្តផងខ្ញុំមិនយល់ហាក់ដូចតែជាសង្គ្រាម
បងមូរីវរៈសូមអរគុណតាំង YouTube ទាំងអីហ្នឹង120អ្នកជាងបាទ120អ្នកជាងហើយយើងខ្ញុំឃើញពាក្យមួយហួសំណោចថាកុំឲ្យធ្លាក់ខ្លួនទៅតាមពួកញុះញង់នៅក្រៅប្រទេសដើរផុតបន្ទាត់ក្រហមបន្ទាត់ក្រហមមានន័យថាម៉េចលោកហ៊ុនសែនក៏ដូចជាលោកហ៊ុនម៉ាណែតបាននិយាយភាសានេះខ្ញុំយំនៃនេះបើនិយាយទៅដូចជាសាហាវបង្ហាញភាពសាហាវបង្ហាញភាពព្រៃផ្សៃទៅលើពលរដ្ឋខ្លួនឯងដែលហ៊ាននិយាយការពិតដែលហ៊ាននិយាយបញ្ហាសង្គមបើប្រទេសគេប្រជាធិបតេយ្យមែនតើគេលើកទឹកចិត្តដែលយុវជនមានឧត្តមគតិជាតិមនសិការជាតិកែលម្អនៅខ្វះខាតចន្លោះកន្លែងណាដែលរដ្ឋាភិបាលហ្នឹងខ្វះការដែលគេហៅថាពួកអាមន្ត្រីអែបអបលេងលើមយកមុខយកមាត់ធ្វើឲ្យជាតិឯងចាប់រលីរលត់ហ្នឹងគួរតែលើកទឹកចិត្តនៅយុវជនខ្លះទាំងអស់ហ្នឹងជាវីរៈជនជាមនុស្សក្លាហានគតិបណ្ឌិតមេគតិបណ្ឌិតពីមុនភូមិសម្ដេចខេងសំរិនស្ថិតនៅក្នុងដីរបស់ខ្លួនខ្ញុំតែម៉ែណាតាំងពីដូនតាខ្ញុំមកហើយមិនដែលឮថាខ្មែរណាទៅយកដីបានដីយួនមកចង្អាមផងបងប្អូនឮតែយួនយកដីខ្មែរចុងក្រោយបណ្ឌិតស្រុកខ្មែរយើងណាហើយមិនធម្មតារៀបបណ្ឌិតសភាទៀតណាប្រើភាសាប្រធានរដ្ឋសភាជាតិទៅប្លន់ដីយួនបងប្អូនគួរគួរថាម៉េចនៅបងប្អូនណាដឹងជួយប្រាប់ផងបាទក៏លោកខ្ញុំវាបានតរៀនដល់រៀបបណ្ឌិតសភាគេមិនយល់ដឹងអស់ហ្នឹងចាំសូមជូនទូនាទីនេះទៅបងអូនវ៉ាន់ឌីតើពាក្យកំនុកក្រហមនឹងមិនចង់សម្លាប់មកសម្លាប់បងប្អូនប្រជាពលរដ្ឋនៅកូរ៉េខាងត្បូងហ្នឹង 3-40,000 នាក់ហ្នឹងចង់ទៅសម្លាប់បងប្អូននៅប្រទេសជប៉ុនហ្នឹង 3-5,000 នាក់ចំពោះបង្ហាញមតិការបញ្ចេញមតិហ្នឹងតើពួកគាត់ធ្វើហ្នឹងជាពួកក្រុមមតិបើពួកក្រុមមតិប្រទេសជប៉ុនទាំងមូលសិតចិញ្ចឹមពួកក្រុមមតិឬយ៉ាងណាសូមបងសូមបងអូនវ៉ាន់ឌីជួយបកស្រាយបងប្អូនយើងបានយល់ផងខ្លះបងបាទសូមជួយចាសម្រាប់ខ្ញុំមើលឃើញថារដ្ឋថាពិបាករងថ្ងៃដែលគាត់និយាយមកឲ្យគូបន្ទាត់ក្រហមឲ្យប្រជាជនដើរនេះគាត់បើណៃហ្នឹងគឺសង្កត់ធ្ងន់ណាស់បងចង់និយាយថាដឹកនាំរងថ្ងៃហ្នឹងដឹកនាំរបៀបម៉េចដឹកនាំប្រជាធិបតេយ្យឬក៏ដឹកនាំរបបផ្ដាច់ការបានជាគូបន្ទាត់ឲ្យប្រជាជនដើរអាហ្នឹងហើយប្រទេសកម្ពុជាទាំងមូលមិនមែនប្រទេសក្រុងគ្រួសារតកូលហ៊ុនទេគឺប្រទេសរបស់ប្រជាជនខ្មែរយើងទាំងអស់គ្នាអញ្ចឹងយើងមានសិទ្ធយើងមានសិទ្ធនិយាយអ្វីសុំអ្វីដែលរដ្ឋាភិបាលកំពុងតែធ្វើហ្នឹងគឺធ្វើខុសច្បាប់អញ្ចឹងហើយគឺអត់មានសិទ្ធិអីមកគម្រាមកំហែងហើយនឹងគូបន្ទាត់ក្រហមតម្រង់ឲ្យប្រជាជនដែរគឺខ្ញុំមើលឃើញរាល់ថ្ងៃរដ្ឋាភិបាលរាល់ថ្ងៃកំពុងតែចូលផ្ដាច់ការហើយនិយាយចេញមកដោយអាពោទី2លើអាពោទី2ទៀតចាការយល់ឃើញរបស់ខ្ញុំគឺអញ្ចឹងបងបាទអរគុណខ្ញុំឃើញបងអូនប្រុសមានយោបល់ល្អល្អច្រើនចង់មានអីបន្ថែមទៅលើអ្វីដែលខែថាបន្ទូកំពុងណាបន្ទាត់ក្រហមនេះតែបងអូនមានយោបល់អីបន្ថែមទៅលើបងអូនវ៉ាន់ឌីចំពោះការដែលបងស្រីថាជាខែថាជំនាន់ខ្មែរក្រហមទី2កើតឡើងខ្មែរក្រហមទើបកើតឡើងឬកើតឡើងយូរហើយបាទនៅប្រទេសកម្ពុជាបងអូនសុំជួយកំនុះបន្ទាត់ក្រហមនេះបាទអរគុណបងសម្រាប់សំណួរដ៏មានតម្លៃសម្រាប់ខ្ញុំមើលឃើញថារដ្ឋាភិបាលខ្ញុំចង់ផ្ដាំទៅកាន់នាយករដ្ឋមន្ត្រីដែលអតីតនាយករដ្ឋមន្ត្រីសម្ដេចហ៊ុនសែនផងដែរហើយក៏ផ្ដាំផ្ញើទៅកាន់នាយករដ្ឋមន្ត្រីថ្មីសម្ដេចអធិបតីហ៊ុនម៉ាណែតផងដែរយើងមើលឃើញថាប្រទេសយើងគឺជាប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យប៉ុន្តែអ្វីប្រជាធិបតេយ្យអធិបតេយ្យតែមាត់តែការអនុវត្តនោះវាបែរជាទៅបែបកុម្មុយនីសទៅវិញអានេះខ្ញុំមើលឃើញអញ្ចឹងហើយយើងមើលឃើញថាមន្ត្រីក៏ដូចជានាយករដ្ឋមន្ត្រីនេះគឺជាអ្នកស៊ីប្រាក់ខែរាជគួរតែបំរើរាជក៏ដូចជាប៉ូលីស PM នគរបាល
ឯនេះគឺសត្វតែជាអ្នកដែលស៊ីប្រាក់ខែរះគួរតែបំរើរះមិនបំរើបាក់ពួកមិនបំរើបុគ្គលឬក្រុមគ្រួសារបុគ្គលឬក៏អ្នកដែលកាន់កាប់អំណាចមកក្តាប់តូចដែលយកអំណាចយកដែលសិទ្ធិរបស់ខ្លួនយកមកគៀបសង្កត់ប្រជាពលរដ្ឋយើងមើលឃើញហើយនៅកម្ពុជាបើសិនជាបើកលំហលទ្ធិប្រជាធិបតេយ្យបើកសិទ្ធិឲ្យប្រជាពលរដ្ឋគាត់អាចសម្ដែងមតិបានគាត់អាចសម្ដែងពីការជិះចាប់របស់ខ្លួនឯងថ្មីថ្មីនេះដូចជាព័ត៌មានខ្ញុំមើលឃើញថាខ្ញុំចង់និយាយជ្រៅបន្តិចចុះយើងមើលឃើញថាយើងមើលឃើញថាមេដឹកនាំផ្ដាច់ការយើងមិនបាច់និយាយទៅប្រទេសផ្សេងទេយើងមើលរបបផ្ដាច់ការខ្មែរយើងគឺរបប3ឆ្នាំ8ខែ20ថ្ងៃរបបប៉ុលពតនេះគឺយើងមើលឃើញថាមេដឹកនាំក្រាក់ក្រាក់នៅក្នុងរបបខ្មែរក្រហមនេះគឺអត់មានទទួលស្គាល់ការពិតទេអត់មានទទួលស្គាល់ការពិតនៅកំហុសមិនទទួលស្គាល់រាល់កំហុសដែលខ្លួនឯងបានប្រព្រឹត្តទេមិនទទួលស្គាល់កំហុសលើកដាក់គ្នាអ្នកនេះអ្នកធ្វើខុសអ្នកនោះអ្នកធ្វើខុសខ្លួនឯងអត់ទទួលខុសថាខ្លួនឯងធ្វើត្រូវរហូតតួយ៉ាងដូចជានាយករដ្ឋមន្ត្រីហ៊ុនសែននេះអតីតនាយករដ្ឋមន្ត្រីហ៊ុនសែននេះគឺគាត់អត់មានទទួលស្គាល់កំហុសរបស់ខ្លួនឯងថាខ្លួនឯងខុសត្រង់ណាទេទាំងតែគាត់គឺជានាយករដ្ឋមន្ត្រីជាឪពុកម្ដាយជាកែវភ្នែករបស់ប្រជាពលរដ្ឋបែរជាមិនទទួលយកសំណើឬក៏ការព្រួយបារម្ភអំពីការបាត់បង់ខេត្ត4ទៅកាន់ប្រទេសវៀតណាមដែលយើងព្រួយបារម្ភដែលយើងផ្អែកទៅលើដែលជាការព្រួយបារម្ភរបស់ប្រជាពលរដ្ឋខ្មែរដែលនៅស្ថាធិរណរដ្ឋកូរ៉េនេះដែលមានចំនួនរាប់ម៉ឺននាក់ដែលមកបាតកម្មនេះដើម្បីទាមទារឲ្យដកគម្រោងនឹងចេញដែលយើងព្រួយបារម្ភដែលយើងផ្អែកទៅលើកត្តាប្រវត្តិសាស្ត្រកន្លងមកដែលយើងតែងតែបាត់បង់ទឹកដីរហូតមកហើយយើងនៅតែមានការជិះចាប់យើងមិនស្អប់ជនបរទេសណាម្នាក់ទេប៉ុន្តែសួរថាតើវៀតណាមឬក៏យួននេះតើបាននេះនៅបានបំភ្លេចចោលប្រវត្តិសាស្ត្រនៅហើយបានឈប់សាងនៅអំពើអាក្រក់ការធ្វើបាបជិះជាន់ការលុបបំបាត់សិទ្ធិពលរដ្ឋខ្មែរកម្ពុជាក្រោមដែលជាជនជាតិភាគតិចនេះខ្ញុំចង់ផ្ដាំផ្ញើឬក៏ផ្ញើសារទៅកាន់យុវជនទាំងអស់គ្នាយើងឈប់នាំគ្នាខ្លាចទៀតទៅដោយសារតែហេតុអ្វីវាគឺជាសិទ្ធិរបស់យើងវាកម្ពុជាគឺជាផ្ទះរបស់យើងយើងមានសិទ្ធិយើងជាចំណែកមួយនៃជាតិជាតិគឺជាផ្ទះរបស់យើងបើសិនតែយើងបាត់បង់ជាតិយើងរស់នៅដោយកម្មជាក្រមអញ្ចឹងដែលយើងរស់នៅលើទឹកដីខ្លួនឯងត្រូវបានបាត់បង់សិទ្ធិសេរីភាពសិទ្ធិបញ្ចេញមតិសូម្បីតែរៀនអក្សរហ្នឹងគេមិនអោយរៀនអក្សរពីប្រវត្តិសាស្ត្រជាតិរៀននៅក្នុងវត្តទៀតហើយទម្រាំតែបានរៀននៅក្នុងវត្តនេះយើងមើលឃើញថាមានការលះបង់ពីប្រសង់ពីអាចារ្យវត្តពីប្រជាពលរដ្ឋខ្មែរក្រមច្រើនណាស់ដែលទម្រាំតែបានរៀនអក្សរសាស្ត្រខ្មែរនៅក្នុងវត្តហើយអាជ្ញាធរវៀតណាមមិនអោយរៀនអក្សរសាស្ត្រខ្មែរយើងទៀតអានេះយើងអត់អោយរៀនប្រវត្តិសាស្ត្រខ្មែរយើងទៀតអានេះយើងឈឺចាប់ប៉ុណ្ណាយើងជាចាប់ខ្លាំងណាស់ដែលយើងឃើញប្រវត្តិសាស្ត្រកន្លងមកវៀតណាមថាមកជួយយើងមកជួយយើងបើគេជាមិត្តល្អរបស់យើងមែនហេតុអ្វីបានជាគេយកទឹកដីរបស់យើងយកកម្ពុជាក្រោមយកកោះត្រល់ដែរជាតំបន់ទេសចរមួយដែលល្បីទូទាំងពិភពលោកដែលមានភ្ញៀវទេសចរទទួលស្នាច្រើនមែនទែននេះយើងបាត់បង់ហើយគេមករស់នៅទឹកដីយើងយើងចំណែកខ្ញុំខ្ញុំមានការឈឺចាប់ណាស់ដែលគេមករស់នៅលើទឹកដីយើងដែលខុសច្បាប់ហើយគេមានសិទ្ធច្រើនជាងយើងដែលជាម្ចាស់ទឹកដីនេះច្រើនមែនទែនមានទាំងអតសញ្ញាណបានដូចជាខេត្តកំពង់ឆ្នាំងជាដើមនេះគឺកាត់ទឹកដី40ហិកតាឲ្យទៅកាន់ជនជាតិវៀតណាមមានការសង់ផ្ទះសង់លំនៅឋានឲ្យគេនៅទៀតតែយើងឈឺចាប់ប៉ុណ្ណាហេតុអ្វីច្បាប់អន្តរប្រវេសន៍ហេតុអីបានជាយើងមិនអនុវត្តនេះជាការឈឺចាប់របស់ខ្ញុំហើយខ្ញុំចង់លើករឿងមួយទៀតនៅប្រទេសកូរ៉េដូចជាការនាយករដ្ឋមន្ត្រីយួនសុកយ៉លដែលគាត់ឡើងកាន់តំណែងហើយក៏មានការសេដ្ឋកិច្ចធ្លាក់ចុះប្រជាពលរដ្ឋគេនោះគ្នាបាតកម្មឲ្យនាយករដ្ឋមន្ត្រីមានដំណោះស្រាយតែយើងមានឃើញរូបភាពដូចជាមន្ត្រីនគរបាលប៉ូលីស
ប៉ៃអឹមនេះតើគេមានមកវាយប្រជាពលរដ្ឋមានបាញ់ប្រជាពលរដ្ឋគេស្លាប់ទេអត់មានទេគេមានតែមកការពារមានតែមិនខ្ញុំរៀបរាប់ហ្នឹងមានតែប៉ូលីសទាហានតែគេមកការពារប្រជាពលរដ្ឋគេគេមានទាំងឡានទឹកឡានពេទ្យដែលគេចាំជួយសង្គ្រោះប្រជាពលរដ្ឋគេនេះគឺខ្ញុំមើលឃើញថាវ៉ាវនេះជារឿងមួយដែលកក់ក្ដៅដូចជាបាតកម្មថ្មីថ្មីនេះគឺគេមកការពារយើងមកជួយសម្រួលចរាចរណ៍ដល់យើងដែលយើងខ្ញុំទាំងអស់គ្នានៅប្រទេសក្រេខាងត្បូងនេះគឺជាជនបរទេសគេផ្ដោតសិតឲ្យយើងធ្វើបាតកម្មផ្ដោតសិតឲ្យយើងសម្ដែងមតិខ្ញុំមើលឃើញអញ្ចឹងហើយមន្ត្រីរាជការរបស់ប្រទេសក្រេនេះគឺគេដឹងពីទូនាទីរបស់គេគេស៊ីប្រាក់ខែប្រជាពលរដ្ឋគេបំរើប្រជាពលរដ្ឋខុសពីមន្ត្រីរាជការនៅប្រទេសកម្ពុជាដែលបំរើតែបាក់បំរើតែពួកបំរើតែក្រុមបាក់ពួកខ្លួនឯងមិនបំរើប្រជាពលរដ្ឋហើយសួរថាយើងបាតកម្មនេះយើងចង់ផ្ដួលរំលំរាជរដ្ឋាភិបាលទេគឺអត់ទេយើងគ្រាន់តែស្នើសុំឲ្យគាត់ដកគម្រោងត្រីកោន CLV នេះចេញពីការអភិវឌ្ឍរួមរវាងប្រទេសវៀតណាមនិងឡាវយើងចង់ស្នើសុំប៉ុណ្្នឹងតែយើងមិនបានមានគម្រោងទៅផ្ដួលរំលំរាជរដ្ឋាភិបាលតែឯណាយើងមិនមានកំភ្លើងទេយើងអត់មានអាវុធនៅក្នុងដៃយើងមានតែដៃទទេជើងទទេអត់មានអាវុធតតែសោះតែយើងចង់ទៅផ្ដួលរំលំរាជរដ្ឋាភិបាលដែលមានកងកម្លាំងប្រដាប់អាវុធការពារអំណាចខ្លួននោះទៅជាយ៉ាងណាអានេះខ្ញុំជាការស្នើសុំបាទតែប៉ុណ្ណឹងបាទអរគុណណាស់ខ្ញុំដូចបន្តតែណាឆ្ងាយនៅគំនុះបន្តក្រហមដែលលោកហ៊ុនសែនក៏ដូចលោកហ៊ុនម៉ាណែតឡើងនិយាយទេចង់សួរទៅបងមូរីអូរ៉ាបន្ថែមទៀតហើយដោយសារពេលវេលាយើងក៏សូមចុងក្រោយផងដែរម្នាក់ប្រហែលជា5នាទីបានបន្តទៀតដោយសារវាដល់ម៉ោងអាស៊ីសេរីអញ្ចឹងសូមជម្រាបសួរទៅបងមូរីមូរ៉ាថាតើបន្ទាត់ក្រហមរបបតកូលហ៊ុនហ្នឹងគេបង្កើតធនាគារคล้ายៗបោកលុយប្រជាពលរដ្ឋរាប់រយលាននឹងថាស្ថិតនៅក្នុងបន្ទាត់ក្រហមហ៎ឬក៏មិនទាន់ហួរបន្ទាត់ក្រហមទេហើយគេបើកលក់ដីខ្យល់ឲ្យទៅប្រជាពលរដ្ឋឯងអត់មានលុយអត់មានសាងសង់វិឡាឲ្យប្រជាពលរដ្ឋគេដើរលក់គ្រឿងញៀនពីពេញប្រទេសកម្ពុជាបង្កើតក្មេងទំនើងពីពេញប្រទេសកម្ពុជាលក់គ្រឿងញៀនឬក៏ក្រំពីលីអាវ៉ាសែអាហ្នឹងបានគេគ្រប់ស្រួលក្នុងបន្ទាត់ក្រហមឬយ៉ាងម៉េចបងមរាជួយបញ្យល់ផងមើលព្រោះបងប្អូនយើងនៅក្រៅប្រទេសមើលឃើញអសកម្មឬក៏ប្រទេសយើងកំពុងតែចលាចលសប្តាហ៍ថ្ងៃនេះហើយបានពួកយើងទៀបទាតវ៉ានៅក្រៅប្រទេសនេះបែរគេថាយើងដើរចេញពីក្នុងបន្ទាត់ក្រហមបញ្យល់ពុកម៉ែបងប្អូនមើលឲ្យយល់បន្តិចផងបាទព្រោះពួកកាលពួកគាត់យល់ច្រឡំថាបន្ទាត់ក្រហមស្អីទៅគេមកបោកយើងយកលុយយើងអត់ឲ្យយើងប្តឹងអត់ឲ្យយើងតវ៉ាអានឹងមកស្រុកច្បាប់ឬក៏យ៉ាងម៉េចបាទសូមបងជួយបញ្យល់បងប្អូនខ្មែរយើងផងបាទសូមជួយចាបន្ទាត់ក្រហមរបស់លោកហ៊ុនសែនដែលគាត់មានប្រសាសន៍មកហ្នឹងគឺចាំតែធ្វើតាមបញ្ជារបស់គាត់គឺតាមតែការដែលគាត់ចង់បានគឺខ្មែរយើងតែងតែហៅថាត្រូណាណាត្រូចាមិនដឹងដល់ត្រូដល់ចំណុចណាទេគឺបើសិនជាយើងអ្វីដែលមិនស្របគឺយើងនឹងនៅក្នុងបន្ទាត់ក្រហមរបស់គាត់ហើយអញ្ចឹងបើយើងស្របគាត់គឺយើងនឹងដោយអង្គការទាំងប្រមាណដែលឆោបបោកពលរដ្ឋហើយដែលដេញពលរដ្ឋចេញពីលំនៅឋានចាលុបបឹងលុបបួរចាអស់ព្រៃឈើហើយយុវជនដែលនិយាយរឿងព្រំដែនអាហ្នឹងគឺគាត់អត់ពេញចិត្តទេអញ្ចឹងឃើញគាត់ចាប់ឯងហើយដោយលោកស្រនស្រនគាត់និយាយពីបញ្ហាប្រទេសជាតិអញ្ចឹងខ្លាចបាត់ទឹកដីហើយអារឿងស្ទូ24ខេត្តក្រុងហ្នឹងតើវាមានខ្លឹមសារមានន័យយ៉ាងម៉េចបានមកធ្វើនៅលើទឹកដីខ្មែរហើយតើចេះចាប់គាត់អញ្ចឹងបើអ្នកដែលអត់និយាយអីគឺនៅចាំតែធ្វើដើរហែហោមនៅលើកម្ដារព្រំរបស់គាត់គឺមិននៅក្នុងបន្ទាត់ទេគឺនៅក្នុងអ្វីដែលគាត់ទទួលយកហើយអញ្ចឹងអាចរិកនឹងគឺជាចរិកពីលហ្មងខ្ញុំអត់ចង់និយាយពាក្យអសរុយទេប៉ុន្តែជាចរិកដែលនិយាយមកគឺថាគេនឹងអត់ចេះមានខួរគិតណាថាគេនឹងមិនមានជាមនុស្សគឺគាត់ចង់ដាក់ក្នុងលបងបន្ទាត់របស់គាត់នឹងគឺចាត់ទុកគេនឹងដូចជាសត្វធាតហ្មងណាចាអត់ចាត់ទុកថាគេជាមនុស្សតែម្នាក់ដែលមានតម្លៃស្មើនឹងគាត់ដែរអត់ទេគឺគាត់ចាត់ទុកគេដូចសត្វធាតហ្មងគឺចង់យកដាក់ត្រង់ឲ្យធ្វើតាមអ្វីដែលគាត់ចង់បានវាមិនអាចទៅរួចទេ
មិនទាន់ក្រហមយ៉ាងម៉េចទឹកដីជាទឹកដីរបស់យើងដែរតាប្រទេសនឹងជាប្រទេសរបស់យើងដែរតាដូនតាយើងបានបន្តមកហើយយើងមិនខំថែរក្សាយ៉ាងម៉េចហើយចាត់ទុកថាប្រទេសនឹងជាប្រទេសរបស់គាត់អីបានយើងនិយាយមិនបានដីនឹងជាដីរបស់គាត់អីដែលយើងនិយាយមិនបានយើងមានសិទ្ធិក្នុងការចេញចូលក្នុងការដើរហើរបានហើយអីចង់បោះដីពួកយើងដែរវាអត់ទៅរួចរឿងនឹងវាខុសឆ្គងយើងមិនអាចនៅសង្ងមនៅស្ងៀមអត់និយាយបានទេអញ្ចឹងទើបយើងនិយាយទើបយើងប្រតិកម្មទៅហើយយើងប្រតិកម្មទៅអត់ទទួលយកបានអញ្ចឹងបានន័យថាគាត់មិនដឹងចាលេងប្រក់ក្តីមែនទេហើយហើយបើយើងឲ្យមនុស្សលេងប្រក់ក្តីកាន់ចកតប្រទេសជាតិយើងមិនអាចមិនវិនិច្ឆ័យយើងមិនវិនិច្ឆ័យយើងមិនអស់ហើយហើយយើងចេញមកដល់ប្រទេសគេហើយឃើញប្រទេសគេអភិវឌ្ឍដល់ណាឃើញគេផ្ដល់សិទ្ធិឲ្យពលរដ្ឋគេបែបណាមិនមែនជាពលរដ្ឋគេផងក្នុងនាមយើងជាជនបរទេសមិននៅគេផ្ដល់សិទ្ធិទទួលស្គាល់ក្នុងមានច្បាប់គេយ៉ាងម៉េចតែច្បាប់ស្រុកយើងយ៉ាងម៉េចហើយឲ្យយើងនៅសង្ងមស្ងៀមនៅក្នុងបន្ទាត់ឯកតគួរយើងនៅសង្ងមស្ងៀមធ្វើថ្លង់ធ្វើខ្វាក់ធ្វើកោនោះអានឹងជាក្រៅបន្ទាត់គាត់ឯងបន្ទាត់គាត់នឹងបន្ទាត់ចាំអីឯងបើហ៊ានលើសនឹងចង់ស្លាប់ឯងចង់ផ្លាស់ភាសាហ្នឹងឯងយីលោកអើយឥឡូវណាសម័យហ្នឹងណាពេលដែលលោកដាក់បន្ទាត់កំហំនៅពេលដែលសម័យដែលគាត់ខ្លាចតែយុវជនឥឡូវគាត់លែងខ្លាចហើយគាត់លែងខ្លាចហើយនៅពេលដែលលែងខ្លាចគឺអ្វីៗនឹងត្រូវបានផ្លាស់ប្ដូរហើយកំរាមគេធ្វើបាបគេនៅពេលដែលគេខ្លាចទេឥឡូវអំណាចតែពេលគេលែងខ្លាចអំណាចរបស់លោកអីអំណាចពលរដ្ឋនឹងខ្លាំងវិញហើយនៅពេលនឹងកុំបាច់ប្រើបន្ទាត់កំហំមកដាក់គេទៀតនោះចាបាទអរគុណបងមូរីមូរ៉ាបានមានប្រសាសន៍យ៉ាងក្បោះក្បាយទៅលើបន្ទាត់កំហំដែលរបបស្គលហ៊ុនតែងតែបង្កើតអង្គញាខ្លាំងខ្លាយឬក៏បង្កើតក្រុមហ៊ុនខ្លាំងខ្លាយរកស៊ីបោកប្រាស់ប្រជាពលរដ្ឋមិនថាខេត្តស្វាយមិនថាទីក្រុងភ្នំពេញខេត្តកំពតទេគឺពលរដ្ឋចាច់បោកលុយរាប់រយលានរាប់រយរាប់ពាន់គ្រួសារសូម្បីតែយុវជននៅកូរ៉េហ្នឹងក៏ចាច់បោករាប់រយគ្រួសារផងដែរដែលតាមមើលនៅអាព័ត៌មានកន្លងមកមានយុវជនជាច្រើនរយអ្នកនៅប្រទេសកូរ៉េចាច់បោកម្នាក់ 4-5 ម៉ឺនដុល្លារឯណោះបាទឥឡូវនេះខ្ញុំចង់សួរបងស្រីវ៉ានឌីចុងក្រោយតើបងស្រីយល់យ៉ាងណាដែរចំពោះរបបហ៊ុនសែនកំពុងកម្រៀងកំហែងតើបងមានការតក់ slot ឬភ័យខ្លាចថ្ងៃក្រោយលែងហ៊ានចូលរួមទេហើយបងមានអារម្មណ៍ផ្ដាំផ្ញើអ្វីខ្លះទៅដល់ពលរដ្ឋក៏ដូចជាយុវជននៅជប៉ុននៅកូរ៉េឲ្យតស៊ូឬក៏ឲ្យភ័យខ្លាចយ៉ាងម៉េចសូមបងមានការមានប្រសាសន៍ចុងក្រោយបាទសូមជួយចាអរគុណបងសម្រាប់ខ្ញុំចំពោះរដ្ឋាភិបាលដែលកម្រៀងកំហែងគឺនាងខ្ញុំអត់ខ្លាចទេហើយខ្ញុំក៏សូមជំរុញទឹកចិត្តដល់បងប្អូនទាំងអស់សូមកុំមានការភ័យខ្លាចនេះគ្រាន់តែជាពាក្យកម្រៀងពាក្យហ្នឹងគឺកម្រៀងច្រើនឆ្នាំមកហើយតែបងប្អូនមួយចំនួនគាត់គិតថាពាក្យហ្នឹងជាភាពភ័យខ្លាចតែបងប្អូនសូមពិចារណាឡើងវិញបើយើងនៅតែសង្ងប់យើងនៅតែខ្លាចគេនឹងសង្កត់យើងកាន់តែខ្លាំងអញ្ចឹងយើងត្រូវតែនាំគ្នារើបំរាស់ហើយយើងធ្វើនេះក៏អត់មានខុសដែរព្រោះយើងធ្វើដើម្បីប្រទេសជាតិរបស់យើងដើម្បីទឹកដីរបស់យើងទៅថ្ងៃខាងមុខហើយកូនចៅចំនួនក្រោយបាននៅចំនួនយើងលំបាកប៉ុណ្ណេះចុះចំនួនកូនចៅយើងចំនួនក្រោយតើគាត់លំបាកយ៉ាងណាមិនស្រួលអត់មានទាំងទឹកដីរស់នៅទៀតដើរបញ្ញើក្អែកតាមប្រទេសផ្សេងៗទៀតអញ្ចឹងខ្ញុំជំរុញឲ្យបងប្អូនទាំងអស់កុំមានការភ័យខ្លាចហើយនាំគ្នាងើបឡើងព្រោះអីយើងអត់មានខុសទេហើយយើងក៏អត់មានពួកក្រុមទៀមក្រុមដូចរដ្ឋាភិបាលចោតមកលើពួកក្រុមពួកយើងដែរគឺយើងជាប្រជាជនសាមញ្ញធម្មតាយើងមានសិទ្ធិបញ្ចេញមតិយើងមានសិទ្ធិការពារទឹកដីមិនមែនប្រទេសកម្ពុជាទាំងមូលជាប្រទេសរបស់លោករដ្ឋាភិបាលហ៊ុនសែននឹងទេហើយមិនមែនក្រុមគ្រួសារគាត់នឹងទេអញ្ចឹងចំពោះខ្ញុំគឺអត់មានភាពភ័យខ្លាចហើយក៏អត់ដកថយដែរបងគឺសូមប្រាប់ទៅបងប្អូនទាំងអស់គ្នាថាខ្ញុំមានតែទៅមុខទោះបីខ្ញុំស្លាប់កុំឲ្យទឹកដីរបស់ខ្ញុំបាត់បង់គឺខ្ញុំសុខចិត្តស្លាប់កុំឲ្យបាត់ទឹកដីរបស់ខ្ញុំចាបងសូមអរបាទសូមអរគុណច្រើនបងបានយោបល់
ល្អល្អពីបងមូរ៉ាក៏ដូចជាបងអូនបាឌីឥឡូវនេះជាចុងក្រោយសូមបងអូនប្រុសនៅខាងកូរ៉េតើបងអូនមានអ្វីផ្ដាំផ្ញើហើយក៏ដូចជាការលើកទឹកចិត្តដល់យុវជនយើងយ៉ាងណាខ្លះបន្ទាប់ពីពេលនេះតទៅបាទសូមជួយបាទអរគុណសំណួរដ៏ល្អផងដែរអើសម្រាប់ខ្ញុំវិញខ្ញុំអត់មានអីទេជាចុងក្រោយនេះគឺសូមអរគុណទៅកាន់យុវជនយុវនារីពលករកូរ៉េខាងត្បូងមានទាំងនិស្សិតមានទាំងពីសិស្សនិស្សិតស្ត្រីរៀបការប្តីកូរ៉េនេះគឺខ្ញុំសូមអរគុណទឹកចិត្តពួកគាត់ខ្លាំងមែនទែនដែលប្រួយបារម្ភអំពីជាតិអំពីបញ្ហាសង្គមនេះដែលយើងខ្លាចបាត់បង់ឬថាចំនួនខ្ញុំវាលំបាកប៉ុណ្ណាតែចំនួនកូនរបស់ខ្ញុំចៅរបស់ខ្ញុំតែគាត់លំបាកប៉ុណ្ណាហើយអ្វីដែលខ្ញុំចង់ប្រាប់ទៅពួកគាត់ថាសម្រាប់ខ្ញុំយើងធម្មតាទេយើងចាញ់មកនិយាយពីបញ្ហាសង្គមតែតែមានការគំរាមកំហែងសម្រាប់ខ្ញុំវាជារឿងធម្មតាវាលេខឈឺចាប់វាទៅជាពេលដែលឃើញទង្វើរដ្ឋាភិបាលកម្ពុជាធ្វើគឺដូចជាការដូចជាអុកញ៉ាក្រាក់ក្រាក់នេះវាខុសពីចំនួនមុនអុកញ៉ាចំនួនមុនគឺជួយប្រជាជនតែចំនួននេះគឺបោកប្រជាជនបង្កើតបកពួកបង្កើតក្រុមមន្តាយនេះគឺបោកប្រជាជនរៀបគម្រោងបោកប្រជាជននៅកូរ៉េនេះគឺរាប់មិនអ្នកដូចជាអ្នកស្រីអុកញ៉ាលេងចាណានេះគឺបោកប្រជាពលរដ្ឋនៅកូរ៉េនេះគឺចំនួនទឹកប្រាក់គឺច្រើនខ្លាំងមែនទែនដូច្នេះហើយអ្វីដែលខ្ញុំចង់ប្រាំផ្ញើឬក៏មតិដែលខ្ញុំនឹកឃើញប្រសាសន៍របស់បណ្ឌិតកែមបៃដែលជាអ្នកវិភាគឯករាជ្យហើយក៏សម្ដែងមាសផងដែរដែលគាត់តែនិយាយថាយើងជួបទឹកប្រែកឲ្យបន្តដំណើរទៅមុខទៀតហើយបើថាថ្ងៃនេះបើយើងមិនធ្វើអ្វីសោះថ្ងៃមុខយើងក៏គង់តែរងគ្រោះដែរតួយ៉ាងគឺរងគ្រោះអ្នកធ្វើការនៅប្រទេសនេះខំប្រឹងរលួយ10ឆ្នាំជាងត្រាំតែបានធ្វើផ្ទះប៉ុន្តែអាគម្រោងអភិវឌ្ឍន៍ CLV នេះគឺប៉ះពាល់ទៅដល់គាត់អញ្ចឹងទៅគឺរដ្ឋាភិបាលក៏ដូចជាមន្ត្រីរបស់ថ្នាក់ដឹកនាំរបស់គណៈបកប្រជាជននេះគឺអត់មានដំណោះស្រាយសមស្របមួយជូនពួកគាត់ទេនេះគឺជាការឈឺចាប់របស់ខ្ញុំខ្ញុំរស់នៅទីនេះគឺសុខស្រួលប្រាក់ខែគ្រួសារជួយគ្រួសាររស់នៅខ្ញុំបានធូរធារមានអាហារហូបចុកឆ្ងាញ់ឆ្ងាញ់រស់នៅទីនេះអាចសម្ដែងមតិមានសិទ្ធិដើរហើរមក11 12យប់យើងអត់ខ្វល់ថាមាននរណាគេមកប៉ះពាល់យើងទេលើកលែងតែយើងដើរចូលផ្ទះគេគេចាប់ដាក់គុកតែប៉ុណ្ណឹងហើយខ្ញុំចង់ប្រាប់ញ៉ាំទៅកាន់ប្រជាពលរដ្ឋខ្មែរឲ្យចូលរួមខ្វាយខ្វល់អំពីបញ្ហាសង្គមជាតិរបស់យើងទាំងអស់គ្នាដោយសារអីដោយសារតែនេះគឺជាប្រយោជន៍រួមជាថ្នាក់ជាទឹកដីរបស់យើងដែលយើងចង់ឃើញការអភិវឌ្ឍមួយដែលមិនមានការឈឺចាប់របស់ប្រជាពលរដ្ឋយើងចង់ឃើញសង្គមមួយដែលមានយុត្តិធម៌ជូនពលរដ្ឋទាំងអ្នកមានអំណាចទាំងអ្នកមិនមានអំណាចពលរដ្ឋថាមាញ់យើងអាចប្រឈមមុខជាមួយគ្នាស្មើភាពគ្នាចំពោះមុខច្បាប់មិនមែនអ្នកមានអំណាចអ្នកអុកញ៉ាអ្នកមានលុយឈ្នះប្រជាពលរដ្ឋរហូតអញ្ចឹងឯងខ្ញុំអត់ចង់បានសង្គមអញ្ចឹងឯងហើយសម្រាប់ខ្ញុំអ្នកដែលចាញ់មកនិយាយពីបញ្ហាសង្គមគឺប៉ះពាល់គេគម្រាមកំហែងផ្លូវចិត្តគេគម្រាមយើងមិនគម្រាមដូចថាគម្រាមមកគម្រាមខ្ញុំអញ្ចឹងខ្ញុំមិនខ្លាចទៅគម្រាមគ្រួសារខ្ញុំបំផិតបំភ័យម៉ែខ្ញុំដែលគាត់លក្ខណៈថាគាត់ចាស់គាត់នៅសម័យចំនួនពលពតហ្នឹងគឺគាត់មិនបានរៀនសូត្រចេះគាត់តែងតែភ័យខ្លាចអាសង្គ្រាមហ្នឹងវាដកជាប់នៅក្នុងផ្លូវចិត្តរបស់គាត់ហ្នឹងណាគឺគាត់មានការភ័យខ្លាចគាត់ថាអ្នកខ្លាចនិយាយថារឿងរបស់គេឲ្យអ្នកនយោបាយគេដោះស្រាយទៅយើងតែចេះដឹងអីហូបបាយហើយក៏គេងទៅគេងគេងអញ្ចឹងមើលទៅមើលដូចជាជ្រូកអាផ្នែកចំណិតដោះស្រាយដែលដកជាប់ក្នុងខួរក្បាលវិជ្ជាពលរដ្ឋខ្មែរហ្នឹងដែលគេនិយាយហ្នឹងគេបដោះគំនិតអញ្ចឹងរហូតមកហ្នឹងដោយសារអីដោយសារតែយើងមើលឃើញថាគេឲ្យយើងភ័យខ្លាចគេឲ្យយើងធ្វើតាមគេឲ្យយើងស៊ីដេកស៊ីដេកដូចជាជ្រូកឯហ្នឹងអត់មានខួរក្បាលជាមនុស្សខួរក្បាលជាមនុស្សមិនមែនជាសត្វឯណាយើងមិនមែនស៊ីដេកណាយើងចង់បានសិទ្ធិសេរីភាពសំដែងមតិយើងចង់បានការងារមួយនៅក្នុងប្រទេសមួយដែលមានប្រាក់ខែសមស្របយើងរស់នៅជុំគ្រួសារគ្មានណាមួយដែលចង់ចំណាក់ស្រុកឆ្ងាយពីគ្រួសារទេអញ្ចឹងខ្ញុំក៏សូមជាចុងក្រោយខ្ញុំសូមអរគុណបងប្អូនខ្មែរនៅកូរ៉េក៏ដូចជានៅជប៉ុនបងយល់ទៅបងប្អូនខ្មែរជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសទាំងអស់ដែលចូលរួមខ្វាយខ្វល់អំពីជាតិខ្ញុំ
រស់នៅបានសុខហើយតែខ្ញុំមើលឃើញការជិះចាប់បោះជីវិតហ្នឹងខ្ញុំជិះចាប់ហ្នឹងខ្ញុំហូតទឹកភ្នែកដោយសារតែសង្គមហ្នឹងវាអយុត្តិធម៌ចំពោះពួកគាត់ខ្លាំងមែនទែន